នមោទនេទៅត្រង់ត្រាប់ស្ដាប់នៅពធមវិសេសទេសនាទាំងអស់គ្នាចឹងទេថ្ងៃនេះជាថ្ងៃពុធ13កើតខែអាសាឍឆ្នាំមមីអដ្ឋស័កពុទ្ធសករាជ2570ត្រូវនឹងថ្ងៃទី26ខែសីហាឆ្នាំ2026នៃគ្រិស្តសករាជដោយលោកអ្នកអិសរាធិបតីសម័យដើមទៀនប្រធានដើមបនមានលោកវត្តខននិងអ្នកស្រីសៀនខនត្រូវជាម្ដាយត្រូវជាឪពុកព្រមទាំងបងប្អូនទាំងអស់មាននៅសេចក្តីទុក្ខជាទម្ងន់ដោយប្អូនប្រុសខនខឹមបានទទួលនៅមរណភាពកាលអំពីម្សិលមិញនេះចឹងទេឪពុកម្ដាយដែលរស់រៀនមានជីវិតនឹងក៏មាននៅសេចក្តីទុក្ខសេចក្តីស្រណោះអាឡោះអាល័យប៉ុន្តែដើម្បីបានជាប្រយោជន៍ទៅដល់វិបាកវិញ្ញាណរបស់ប្អូនខនខឹមនោះចឹងទេការយំសោកសៅការខ្សឹបខ្សួលនោះដោយហេតុនៃការនឹកស្រណោះអញ្ចឹងហើយឲ្យថាបានជាប្រយោជន៍នោះគឺមិនបានទេមានតែការធ្វើនៅបុណ្យតក្ខិណានុបទានឧទ្ទិសនៅកងការមហាកុសលផលបុណ្យឧទ្ទិសជូនទៅទើបបានសម្រេចទៅជាប្រយោជន៍បានសម្រេចទៅជាផលបាននៅសេចក្តីសុខហើយថ្ងៃនេះក៏បានអារាធនានៅអង្គខ្ញុំគណៈអាត្មាដើម្បីធ្វើជាធម្មកថាចារនឹងត្រូវលើកយកនៅពធមកសម្ដែងនៅក្នុងឱកាសនៃកិច្ចពិធីបុណ្យឈាបនកិច្ចហើយអង្គខ្ញុំគណៈអាត្មាក៏ព្រមទទួលនៅភារៈភ្នាក់ងារជាអ្នកត្រូវលើកយកនៅពធមកសម្ដែងប៉ុន្តែមុននឹងសម្ដែងថ្លែងនៅពធនោះក៏សូមធ្វើនៅការខន្តីអភ័យអត់ទោសទុកជាមុនក្រែងលោការសម្ដែងទៅហើយក៏គប់ជួនជាមានលើសលួសឬក៏ខ្វះខាតនៅបទបាតអក្ខរៈព្យញ្ជនៈភាសាបាលីឬសេចក្តីសម្រាយអត្ថាធិប្បាយត្រង់កន្លែងណានិមួយមិនសមរម្យឬក៏មិនត្រូវទៅតាមទឹកចិត្តរបស់ញាតិញោមពុទ្ធបរិស័ទនោះគឺថានឹងសម្ដែងទៅតាមតែការចេះចាំប៉ុណ្ណោះឯងសូមចម្រើនពរនមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាសូមនមស្ការចំពោះគុណនៃព្រះរតនៈទាំង3គឺគុណនៃព្រះពុទ្ធមួយគុណនៃព្រះធម៌មួយគុណនៃព្រះសង្ឃមួយដោយសិរសាគឺត្បូងដោយសេចក្តីគោរពតតនន្តរាំងធម្មងទេសេសាមិលំដាប់ដំណតអំពីបទនមស្ការមកមានប្រមាណប៉ុណ្ណេះពេលវេលាជាបន្តទៅទៀតនោះអង្គខ្ញុំគណៈអាត្មានឹងសូមលើកយកនៅធម៌មួយចំនួនដែលតាក់ទងអំពីសេចក្តីទុក្ខសេចក្តីទុក្ខហ្នឹងគឺយកមកសម្ដែងដើម្បីតម្រូវទៅតាមកម្មវិធីបុណ្យឈាបនកិច្ចអញ្ចឹងទេសេចក្តីទុក្ខដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងទុក្ខមកមានច្រើនរហូតទៅដល់12កងប៉ុន្តែនៅក្នុងពេលវេលានេះមិនបានលើកយកមកទាំងអស់មកសម្ដែងទេគឺនឹងសូមលើកយកមកត្រឹមតែ4កងមកសម្ដែងអំពីពាក្យថាសេចក្តីទុក្ខសេចក្តីទុក្ខនឹងប្រែថាសេចក្តីព្រួយសេចក្តីលំបាកហើយសេចក្តីទុក្ខដែលហៅថាការព្រួយនោះគឺទុក្ខដែលកើតតាមផ្លូវចិត្តហើយទុក្ខដែលហៅថាជាការលំបាកនោះ គឺទុក្ខដែលកើតតាមផ្លូវកាយអញ្ចឹងសេចក្តីទុក្ខមាន4កងនោះតើមានអ្វីខ្លះគឺជាតិទុក្ខមួយជារាទុក្ខមួយព្យាធិទុក្ខមួយមរណៈទុក្ខមួយទី1ជាតិទុក្ខជាតិទុក្ខនឹងមានន័យថាទុក្ខដែលកើតអំពីការមាននៅកំណើតនោះជាហេតុមានន័យថាការកើតនឹងជាហេតុដែលនាំឲ្យកើតទុក្ខរួចអំពីកំណើតរបស់មនុស្សសត្វទាំងឡាយក្នុងលោកនេះលោកចែកចេញជា4គឺសង្សេតជាកំណើតមួយអន្តជាកំណើតមួយជាលាពុជាកំណើតមួយហើយនឹងឧបបាទិកកំណើតមួយទី1លោកហៅថាសង្សេតជាកំណើតបានដល់ពពួកកំណើតនៃសត្វទាំងឡាយដែលកើតនៅក្នុងទីស្មោកគ្រោកទីជូរផ្អូមមានមូសមានចៃមានសើចមានសមើលហើយនឹងសត្វមមាចមមងផ្សេងផ្សេងសត្វដង្កូវជាដើមដែលកើតនៅក្នុងទីស្មោកគ្រោកទីជូរផ្អូមរបស់របរបាយផ្អូមក្តីនំផ្អូមក្តីសត្វទាំងអស់នោះទៅកើតដូច្នេះលោកហៅថាជាសង្សេតជាកំណើតតហើយកំណើតទី2គឺអន្តជាកំណើតអន្តជាកំណើតមានន័យថាសត្វដែលកើតអំពីសុទ្ធសត្វដែលកើតអំពីសុទ្ធនឹងបានដល់សត្វមាន់សត្វទាសត្វក្ងោកសត្វក្ងានសត្វពស់សត្វអណ្ដើកជាដើមគឺសត្វដែលកើតអំពីសុទ្ធនឹងលោកហៅថាអន្តជាកំណើតហើយទី3គឺជាលាពុជាកំណើតជាលាពុជាកំណើតគឺកំណើតដែលកើតអំពីទឹកបានដល់មនុស្សគោក្របីឆ្កែឆ្មាដំរីសេះជាដើមហើយនឹងសត្វមរគីមរគាដែលរស់អាស្រ័យនៅក្នុងព្រៃភ្នំក្រំថ្មនឹងលោកហៅថាជាលាពុជាកំណើតហើយកំណើតទី4គឺឧបបាទិកកំណើតឧបបាទិកកំណើតនឹងបានដល់កំណើតដែលហាក់បីដូចជាឧបដឹកទៅកើតបានដល់ពួកអបាយភូមិ3មាននរកមានប្រែតមានអសុរកាយហើយនឹងទេវតាទេវតាក្នុងឆកម្មាក្តីទេវតាជាព្រហ្មមានរូបក្តីទេវតាជាព្រហ្មអត់រូបក្តីលោកហៅថាជាឧបបាទិកកំណើតអញ្ចឹងទេអំពីកំណើតទាំងឡាយមាន4ប្រភេទនេះហើយទីកន្លែងសម្រាប់មនុស្សសត្វទាំងឡាយកើតនោះមានរហូតទៅដល់31កន្លែងឬក៏ហៅថា31ឋានបានដល់ឋានអបាយភូមិនោះ4មនុស្ស1ទេវតា6ហើយនឹងព្រហ្មមានរូប16ព្រហ្មអត់រូប4សរុបទាំងអស់ទៅគឺ31កន្លែងហើយអំពីទីកន្លែងទាំង31នេះមនុស្សសត្វទេវតាទាំងឡាយទៅកើតដោយអំណាចនៃបុណ្យកុសលទៅកើតដោយអំណាចនៃបាបអកុសលផ្សេងផ្សេងអំពីគ្នាចំពោះកំណើតដែលកើតនៅក្នុងអបាយភូមិ4មាននរកប្រែតអសុរកាយហើយនឹងតិរិឆានគឺទៅកើតដោយអំណាចនៃអកុសលបានន័យថាទៅកើតដោយផលនៃទង្វើអាក្រក់ដែលយើងបានធ្វើដោយហេតុណានិមួយអញ្ចឹងទេបើសិនជាមាននៅបាបកម្មពៀវរាធ្ងន់ត្រូវទៅកើតនៅក្នុងទីកន្លែងជ្រៅបានដល់សត្វនរកហើយបើបាបអកុសលនឹងរៀងស្រាលស្ដើងតិចមកកើតជាប្រែតកើតជាអសុរកាយឬក៏កើតជាសត្វតិរិឆានជាដើមអញ្ចឹងកំណើតទាំង4ឋានខាងក្រោមនេះគឺទៅកើតដោយអំណាចនៃអកុសលគឺអំពើអាក្រក់ ដែលយើងបានធ្វើដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីអញ្ចឹងទេត្រូវទៅបដិសន្ធិនៅក្នុងទីនោះហើយចំណែកឯឋានមនុស្សលោកយើងឋានមនុស្សលោកយើងដែលហៅថាឋានកណ្ដាលហ្នឹងគឺអ្នកមកកើតដោយអំណាចបុណ្យកុសលក៏មានអ្នកមកកើតដោយអំណាចបាបអកុសលនោះក៏មានមានន័យថាកំណើតដែលកើតដោយអំណាចនៃបុណ្យកុសលនោះគឺកើតឡើងមកបរិបូរណ៍ដោយរូបរាងស្រស់ស្អាតបរិបូរណ៍ដោយភោគទ្រព្យសម្បត្តិបរិបូរណ៍ដោយសេចក្តីសុខក្នុងជីវិតក្រុមគ្រួសារមានការស្រឡាញ់ចូលចិត្តនឹងច្រើនមានការយល់ចិត្តយល់ថ្លើមគ្នានោះក៏ច្រើននឹងគឺដោយអំណាចនៃបុណ្យកុសលរួចមនុស្សដែលកើតដោយអំណាចនៃបាបអកុសលថាកើតមកមានអវយវៈដៃជើងមុខមាត់រាងរូវនឹងក៏មិនជាទីស្រឡាញ់ពេញចិត្តបានន័យថាកើតមកមានវិកលវិការឬក៏កើតមកមានអវយវៈដៃជើងខុសប្លែកអំពីមនុស្សយើងធម្មតាហើយម្យ៉ាងទៀតបើសិនជាកើតនៅក្នុងកំណើតដែលមានរូបរាងកាយសមរម្យហើយប៉ុន្តែមាននៅជីវភាពមាននៅទ្រព្យសម្បត្តិនោះគឺក្រលំបាកហើយជីវិតនឹងក៏មាននៅសេចក្តីទុក្ខនោះច្រើនជាងសេចក្តីសុខហើយខ្លះទៀតពិបាកសូម្បីតែគ្រឿងអាហារហូបចុកគ្រឿងស្លៀកពាក់ហើយនឹងទីសំណាក់អាស្រ័យមានផ្ទះជាដើមហ្នឹងក៏ពិបាកក្នុងការរកដើម្បីជ្រកអញ្ចឹងយើងឃើញហើយអ្នកដែលនៅអាស្រ័យតាមសញ្ញាផ្ទះក្តីនៅអាស្រ័យតាមលូតាមស្ពានក្តីនោះគឺដោយអំណាចនៃអកុសលបើបានន័យថាមិនសូវមានបុណ្យមិនសូវមានកុសលអញ្ចឹងទៅបានកើតកំណើតរូបរាងជាមនុស្សដែរប៉ុន្តែលំបាកវេទនាដោយគ្រឿងស្នាក់នៅគ្រឿងស្លៀកពាក់ជាដើមហើយចំណែកឯឋានទេវតាឈកម្មា6ជាន់នឹងគឺទៅកើតដោយអំណាចនៃកុសលទានសិលបានន័យថាយើងធ្វើបុណ្យធ្វើទានរក្សាសិលអញ្ចឹងទៅពេលដែលអស់អាយុជីវិតអំពីមនុស្សលោកយើងបានទៅកើតជាទេវតាហើយកំណើតទេវតាហ្នឹងមិនមានសេចក្តីទុក្ខអីដូចមនុស្សយើងទេជាទីកន្លែងដែលប្រកបដោយសេចក្តីសុខបានន័យថាជាទីកន្លែងដែលរស់នៅអាស្រ័យនឹងបុណ្យកុសលអញ្ចឹងហើយយើងគប្បីខិតខំកសាងនៅបុណ្យកុសលនោះទោះបីតិចក្តីច្រើនក្តីយើងឧស្សាហ៍ធ្វើឲ្យបានរឿយរឿយទៅដើម្បីបាននៅកំណើតកើតជាទោះបីកើតជាមនុស្សក្តីកើតជាទេវតាក្តីរមែងបរិបូរណ៍ទៅដោយសេចក្តីសុខបើហើយចំណែកឯកំណើតរបស់ពពួកព្រហ្មមានរូបពពួកព្រហ្មមានរូបនឹងមិនងាយនឹងបានទៅកើតទេព្រោះថាកំណើតរបស់ពួកព្រហ្មនោះទៅកើតបានដោយអំណាចនៃការចម្រើនឈានមានន័យថាការចម្រើននៅសមាធិចម្រើននៅវិបស្សនាភាវនាជាដើមទើបបានទៅកើតជាព្រហ្មអញ្ចឹងបើសិនជាមានញាតិញោមណាចង់កើតជាព្រហ្មតលតែទៅចម្រើនធម៌ចម្រើនធម៌ឲ្យបានឈានសមាបត្តិអញ្ចឹងទៅទើបបានកើតជាព្រហ្មហ្នឹងគឺព្រហ្មមានរូបហើយចំណែកឯព្រហ្មអត់រូបហ្នឹងរឹតតែពិបាកទៅទៀតព្រោះថាអ្នកដែលបានចម្រើនឈានជាន់ទៀបទៀបទៅកើតជាព្រហ្មព្រហ្មមានរូបហើយដល់ពេលព្រហ្មអត់រូបហ្នឹងតលតែអ្នកដែលមាននៅឈានសមាបត្តិជាន់ខ្ពស់ទើបអាចទៅកើតជាព្រហ្មអត់រូបបានបើអញ្ចឹងគឺអំពីកំណើតតែយើងហៅថាជាតិទៅទុក្ខការកើតជាហេតុដែលនាំឲ្យកើតទុក្ខហើយទីកន្លែងសម្រាប់មនុស្សកើតសត្វកើតហ្នឹងគឺ ទៅតាមអំណាចនៃបាបអកុសលទៅតាមអំណាចនៃបុណ្យកុសលទៅតាមអំណាចនៃការធ្វើទានរក្សាសិលចម្រើនភាវនាអញ្ចឹងទេកំណើតគឺវិបាកវិញ្ញាណរបស់យើងនោះនឹងទៅតាមទីសំគួរដល់បុណ្យកុសលហើយនឹងបាបអកុសលទៅហើយសេចក្តីទុក្ខទី2លោកហៅថាជារាទុក្ខជារាទុក្ខនឹងមានន័យថាសេចក្តីទុក្ខព្រោះមាននៅការចាស់ជារានោះជាហេតុហើយការចាស់ជារាការចាស់ជារាហ្នឹងយើងស្រួលមើលស្រួលចំណាំទេបើស្រួលមើលស្រួលចំណាំទេមើលអ្នកណាដែលគាត់មាននៅរូបរាងកាយចាស់ត្រុតត្រោមមានស្បែកជ្រាវជ្រួញមាននៅសក់ស្កៅថ្មិញបាក់ថ្ពាល់ផតកហ៊ីងកហូងអីជាដើមហ្នឹងក៏គឺជាសញ្ញានៃមនុស្សចាស់មនុស្សចាស់ហ្នឹងចាស់ទាំងស្រីចាស់ទាំងប្រុសចាស់ទាំងអ្នកបួសចាស់ទាំងកុហកអញ្ចឹងសញ្ញានៃការចាស់ហ្នឹងមិនពិបាកចំណាំទេរួចការចាស់ហ្នឹងមិនបានលោកថាជាសេចក្តីទុក្ខដែរព្រោះថាធម្មតាយើងនៅក្មេងមាននៅកម្លាំងកលាំងមមួនយើងធ្វើដំណើរដេកដើរឈរអង្គុយហ្នឹងបានស្រួលដូចចិត្តពងដូចបំណងដែលចង់បានរួចចំណែកដល់ពេលមានវ័យចាស់ជរាទៅគឺពិបាកក្នុងការធ្វើដំណើរដេកដើរឈរអង្គុយពិបាកក្នុងការសូម្បីតែការហូបចុកហ្នឹងក៏ពិបាកដែរអញ្ចឹងហើយទើបលោកហៅថាជារាហ្នឹងគឺជាសេចក្តីទុក្ខមួយដែរតើហើយទី3សេចក្តីទុក្ខទី3នោះគឺព្យាធិទុក្ខព្យាធិទុក្ខមានន័យថាទុក្ខដែលកើតអំពីការឈឺឬក៏ជំងឺតម្កាត់ផ្សេងផ្សេងដូចសម័យយើងបច្ចុប្បន្នហ្នឹងជំងឺសបោមែនតែនញោមឈឺក្បាលវិលមុខចុករៀករូសឬក៏ជំងឺកាពះពវៀនថ្លើមបេះដូងប្រមាថអីជាដើមសូម្បីតែការឈឺថ្មិញឈឺភ្នែកឈឺត្រចៀកហ្នឹងក៏ពិបាកដែរសេចក្តីទុក្ខសេចក្តីលំបាកដូច្នេះហើយទើបលោកហៅថាព្យាធិទុក្ខហើយសេចក្តីទុក្ខដោយការឈឺហ្នឹងលោកចែកចេញជាពីរថាឈឺសេចក្តីទុក្ខដោយជំងឺផ្លូវកាយនោះមួយឈឺដោយជំងឺផ្លូវចិត្តនោះមួយហើយជំងឺផ្លូវកាយហ្នឹងគឺយើងស្រួលចំណាំទេបើស្រួលចំណាំទេព្រោះថាមនុស្សយើងភាគច្រើនឈឺគ្រប់គ្នាហើយសម័យឥឡូវភាគច្រើនជំងឺកាពះពវៀនហើយនឹងជំងឺលើសឈាមតើជួនកាលក្មេងៗឡើងឈាមដែរជំងឺលើសឈាមទៅជំងឺឡើងជាតិស្ករអីចឹងទៅអញ្ចឹងយើងសនុកចំណាំឲ្យដល់ពេលជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តបានដល់ការមិនសមបំណងមិនសមបំណងមាននៅវបដិសារីដោយហេតុណានិមួយឧបមាថាយើងឈឺច្រើនទៅក៏កើតទៅជាវបដិសារីទៅជាជំងឺផ្លូវចិត្តឬក៏ជីវិតក្រុមគ្រួសារមិនបានដូចចិត្តប្តីប្រពន្ធមិនសូវយល់ចិត្តគ្នានឹងក៏កើតទៅជាជំងឺផ្លូវចិត្តដែរឬក៏ម្យ៉ាងទៀតយើងមាននៅសេចក្តីទុក្ខសេចក្តីវិបត្តិដោយក្រុមគ្រួសារប្តីប្រពន្ធកូនចៅឬក៏ជីវភាពអីជាដើមក៏បង្កើតឲ្យបានទៅជាជំងឺផ្លូវចិត្តគ្រាន់តែស្រាលហើយធ្ងន់រួចចំណែកឯជំងឺផ្លូវកាយគឺយើងព្យាបាលដោយឱសថថ្នាំឱសថបែបបុរាណក្តីបែបសម័យទំនើបក្តីគឺយើងព្យាបាលកែខៃឆ្នៃនៅរោគដែលកើតអំពីផ្លូវកាយឬក៏ហៅថារោគដែលកើតតាមផ្លូវកាយចំណែកឯរោគដែលកើតតាមផ្លូវចិត្តហ្នឹងយើងយកថ្នាំមកព្យាបាលអត់ជាទេតើតែយើងត្រេះរិះពិចារណាអំពីធម៌សិក្សាពិចារណាស្វែងយល់អំពីធម៌នឹងឲ្យបានរឿយរឿយចឹងទៅទើបយើងអាច ព្យាបាលនៅជំងឺផ្លូវចិត្តនោះទៅបានបើហើយសេចក្តីទុក្ខទី4គឺមរណៈទុក្ខមរណៈទុក្ខមានន័យថាសេចក្តីទុក្ខព្រោះហេតុនៃសេចក្តីស្លាប់ហើយសេចក្តីស្លាប់ខ្លួនយើងក៏មានសេចក្តីស្លាប់ប្តីប្រពន្ធកូនចៅញាតិមិត្តផៅសន្តាននោះក៏មានអញ្ចឹងទេនៅក្នុងក្រុមគ្រួសារនិមួយនិមួយកាលណាបើមាននៅសមាជិករបស់ខ្លួនបានដល់នៅសេចក្តីស្លាប់ហើយក៏កើតនៅសេចក្តីទុក្ខដោយអាការៈនៃការកើតនៅសេចក្តីទុក្ខព្រោះសមាជិកក្រុមគ្រួសារខ្លួនស្លាប់ដូច្នេះលោកហៅថាជាមរណៈទុក្ខតើមរណៈទុក្ខគឺទុក្ខព្រោះមាននៅសេចក្តីស្លាប់នឹងជាហេតុហើយសេចក្តីស្លាប់នេះមិនមែនមានតែយើងឬក៏ក្រុមគ្រួសារយើងទេថាសេចក្តីស្លាប់នឹងមានគ្រប់គ្នាគ្រប់គ្នាគ្រប់ក្រុមគ្រួសារគ្រាន់តែពេលវេលានៃសេចក្តីស្លាប់នោះខុសៗគ្នាទៅតាមបុណ្យកុសលទៅតាមបាបអកុសលរៀងរៀងខ្លួនដូច្នេះហើយទើបមាននៅពុទ្ធភាសិតមួយកន្លែងលោកសម្ដែងទុកមកថាតហរាបេចយេវុធាយេពាលាយេបណ្ឌិតាអទ្ធាចេវៈតលិទ្ធាចៈសពេមច្ចុបរាយនីមានន័យថាពួកជនណាណាទោះបីក្មេងក្តីចាស់ក្តីពាលក្តីបណ្ឌិតក្តីអ្នកមានក្តីអ្នកក្រក្តីអ្នកបួសក្តីកុហកក្តីក្មេងក្តីចាស់ក្តីប្រុសក្តីស្រីក្តីហ្នឹងគឺពួកជនទាំងអស់នោះតែងតែមាននៅសេចក្តីស្លាប់នៅខាងមុខមានន័យថាកាលដែលយើងកើតមកហើយនេះទាំងយើងទាំងគេទាំងប្រុសទាំងស្រីហ្នឹងមិនអាចជៀសអំពីសេចក្តីស្លាប់នោះបានឡើយអញ្ចឹងហើយអំពីសេចក្តីស្លាប់នេះគឺយើងមិនគួរណាកើតទុក្ខបុកម្នេញនឹងរហូតដល់ផ្លិចការងារឬក៏ផ្លិចបំពេញនៅតួនាទីនោះគឺអត់ទេពីព្រោះថាសេចក្តីស្លាប់នឹងមានគ្រប់គ្នាទាំងអស់មិនថាខ្សែរាជវង្សានុវង្សក៏មាននៅសេចក្តីស្លាប់មន្ត្រីរាជការនៅក៏មាននៅសេចក្តីស្លាប់ហើយយើងប្រជារាស្ត្រសាមញ្ញនោះក៏មាននៅសេចក្តីស្លាប់ដូចគ្នាអញ្ចឹងនេះគឺជាសាមញ្ញធម៌បានន័យថាធម្មតាទៅហើយសម្រាប់អ្នកដែលកើតមកនៅក្នុងលោកនេះតែងតែមាននៅសេចក្តីស្លាប់នោះជាធម្មតាអញ្ចឹងទេអំពីសេចក្តីស្លាប់តើសេចក្តីស្លាប់ហ្នឹងយើងហៅថាយើងហៅមួយយ៉ាងនោះទៀតថាជាការបែកកាយរំលែកខណ្ឌតើការបែកកាយរំលែកខណ្ឌហ្នឹងលោកហៅថាសេចក្តីស្លាប់ហើយចុះបែកកាយយ៉ាងម៉េចរំលែកខណ្ឌនោះយ៉ាងម៉េចរូបរាងកាយរបស់យើងហ្នឹងប្រជុំទៅដោយធាតុទាំង4ធាតុទាំង4ហ្នឹងមានអីខ្លះទៅញោមគឺមានធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ធាតុទឹកនោះមានអាការៈរាវរាវហើយធាតុដីមានអាការៈរឹងធាតុដីមាន20ហើយធាតុទឹកនោះមាន12តើធាតុទឹក12ធាតុដី20 32រួចធាតុភ្លើងនោះ4ធាតុភ្លើង4ហ្នឹងមានអីខ្លះថាភ្លើងដែលញ៉ាំងកាយឲ្យក្តៅសពភ្លើងដែលញ៉ាំងកាយឲ្យចាស់ត្រុតត្រោមក្រំគ្រាភ្លើងដែលដុតរោលរូបរាងកាយឲ្យក្តៅក្រហល់ក្រហាយបង្កើតជាជំងឺគ្រុនក្តៅលងាជាដើមហើយនឹងភ្លើងធាតុដែលដុតនៅអាហារឲ្យផុយរលួយទៅដោយល្អអញ្ចឹងភ្លើងធាតុមាន4ហើយវាយោធាតុធាតុខ្យល់មាន6មានខ្យល់បក់ឡើងលើខ្យល់បក់ចុះក្រោមខ្យល់បក់សពសារពាង្គកាយខ្យល់បក់ខាងក្រៅពវៀនខ្យល់បក់ខាងក្នុងពវៀនហើយនឹងខ្យល់អាសាសៈបាសាសៈគឺខ្យល់ដង្ហើមចេញចូលអញ្ចឹងទេរូបរាងកាយយើងប្រជុំដោយធាតុ4មានអាការៈនោះរហូតទៅដល់42 រួចពេលដែលបែកកាយមានន័យថាធាតុទាំង4ហ្នឹងបែកខ្ញែកគ្នាធាតុទាំង4ហ្នឹងបែកខ្ញែកគ្នាអត់នៅជុំគ្នាទេបាត់ធាតុ1ឬក៏បាត់ធាតុ2អីចឹងទៅធ្វើឲ្យមនុស្សយើងនឹងដល់នៅសេចក្តីស្លាប់ហើយកាលណាដល់នៅសេចក្តីស្លាប់ដូច្នេះលោកហៅថាជាការបែកកាយជាធម្មតាមនុស្សយើងពេលនៅរស់មានធាតុក្តៅធាតុលហើយធាតុរឹងធាតុរាវនឹងជុំគ្នាប៉ុន្តែពេលដែលយើងស្លាប់ទៅគឺបាត់ធាតុបើបាត់ធាតុក្តៅបើធាតុក្តៅហ្នឹងបើញោមសាកស្ទាបមើលមនុស្សយើងរស់ស្ទាបទៅមានកម្ដៅក្តៅអ៊ុនអ៊ុនឲ្យដល់ពេលអ្នកស្លាប់ស្ទាបទៅលែងក្តៅឲ្យត្រជាក់ល្អោអញ្ចឹងបាត់ធាតុប្រមាណញោមបាត់ធាតុមួយធាតុក្តៅហើយដល់ពេលបាត់ធាតុក្តៅអញ្ចឹងទៅបណ្ដាលឲ្យមនុស្សយើងស្លាប់ហើយបាត់ធាតុមួយទៀតធាតុមួយទៀតគឺធាតុខ្យល់ធាតុខ្យល់បានន័យថាមនុស្សយើងរស់រៀនមានជីវិតមាននៅខ្យល់ដង្ហើមអញ្ចឹងហើយអត់ញោមតើអញ្ចឹងមិនមែនគ្លូថាអាត្មាចេះតែពោលចេះតែសំដែងអីអញ្ចឹងពេលដែលមនុស្សយើងនៅរស់គឺមានខ្យល់ដង្ហើមដល់ពេលអ្នកស្លាប់ទៅបាត់ខ្យល់បាត់ដង្ហើមហើយអញ្ចឹងទេធាតុខ្យល់ហ្នឹងក៏បែកខ្ញែកទៅមួយទៀតបាត់ហើយបើធាតុ2ហើយគឺធាតុធាតុក្តៅមួយហើយនិងធាតុខ្យល់មួយទៅបាត់នៅសល់តែធាតុរឹងធាតុរឹងធាតុរាវហើយធាតុរឹងហ្នឹងយើងមិនពិបាកយល់ទេយើងស្ទាបទៅរឹងរឹងហ្នឹងហើយដល់ពេលធាតុរាវបានដល់ខ្លាញ់ឬក៏ទឹកមាត់ទឹកសម្បោទឹកស្លេះអីជាដើមអារាវរាវហ្នឹងលោកហៅថាជាអបោធាតុធាតុទឹកអញ្ចឹងពេលដែលមនុស្សយើងស្លាប់ធាតុ2ទៅបាត់ហើយនៅសល់ធាតុតែ2ទេហើយដល់ពេលអញ្ចឹងហើយលោកហៅថាជាការបែកកាយការបែកកាយព្រោះបែកខ្ញែកនៅធាតុទាំង4បែកខ្ញែកគ្នាហើយដល់ពេលរំលាយខណ្ឌរំលាយខណ្ឌមានន័យថាមនុស្សយើងប្រជុំដោយខណ្ឌ5អញ្ចឹងឯអត់ញោមតើខណ្ឌ5ហ្នឹងមានអីខ្លះមានរូបខណ្ឌ1វេទនាខណ្ឌ1សញ្ញាខណ្ឌ1សង្ខារខណ្ឌ1វិញ្ញាណខណ្ឌ1រួចពេលដែលរំលាយខណ្ឌហ្នឹងបានន័យថាខណ្ឌទាំង5ហ្នឹងបែកខ្ញែកគ្នាដែរពេលដែលយើងស្លាប់ទៅគឺនៅសល់តែរូបខណ្ឌមួយទេចំណែកឯវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌនោះទៅបាត់ហើយចុះចាអំពីរូបរាងកាយយើងទៅបាត់ហើយដូច្នេះលោកហៅថាជាការរំលាយខណ្ឌទៅបែកកាយរំលាយខណ្ឌទៅកាន់បរលោកនាយខាងមុខអញ្ចឹងបានន័យថាពេលដែលមនុស្សយើងស្លាប់ទៅវិញ្ញាណខណ្ឌនឹងត្រូវទៅបដិសន្ធិនៅក្នុងកំណើតផ្សេងមួយទៀតទៅតាមបុណ្យកុសលឬក៏ទៅតាមបាបអកុសលដែលយើងបានធ្វើទៅហើយបើហើយពេលដែលមនុស្សយើងស្លាប់ទៅយើងតែងតែយកសពនឹងទៅចោលហេតុអីបានជាយើងត្រូវយកសពទៅចោលញោមថាពេលដែលយើងស្លាប់ទៅហើយទុកនៅលើផ្ទះអត់បានទេតែ2 3ថ្ងៃធំក្លិនណាអញ្ចឹងអត់ញោមតើតើអត់យកទៅចោលទេធំក្លិនហើយហើយក្លិនហ្នឹងមិនមែនក្លិនក្អូបអីទេក្លិនអាសោចក្លិនស្អុយក្លិនដែលมันអាចធ្វើឲ្យមនុស្សយើងរស់នៅជាមួយបានអញ្ចឹងហើយត្រូវយកទៅចោលរួចវិធីចោលសពឬក៏ហៅថាការទុកដាក់នៅសពហ្នឹងលោកចែកចេញជា4គឺទី1យើងយកសពហ្នឹងទៅបញ្ចុះក្នុងដីក្នុងឡតឬក៏ក្នុងមុងក្នុងចេតិយជាដើមហើយទី2គឺយើងយកបូជាដោយប្រហាគីការបូជាដោយភ្លើងយើងបូជាតាមបែបបុរាណក៏បានយើងបូជាទៅតាមបែបសម័យទំនើបក៏បានហើយទី3 គឺការយកសពទៅចោលនៅក្នុងព្រៃស្មសានឬក៏នៅក្នុងទីជ្រោះទីកន្លែងណានីមួយសម្រាប់ចោលសាកសពគឺសាកសពហ្នឹងគេយករំបដិសឬក៏រំប្រទះរនៀបអីជាដើមអញ្ចឹងទៅធ្វើឲ្យសមគួរហើយយកទៅចោលនៅក្នុងព្រៃស្មសានបើហើយវិធីចោលទី4គឺនឹងមានតែក្នុងស្រុកឥណ្ឌាទេទី4ហ្នឹងគឺគេយកដុតភ្លើងឲ្យឆេះរោលរោលខ្មៅខ្មៅអញ្ចឹងទៅហើយយកទៅបោះបណ្ដែតក្នុងទឹកទន្លេនៅក្នុងស្រុកឥណ្ឌាមានទន្លេមួយឈ្មោះថាទន្លេកុងគាហ្នឹងគឺគេសម្រាប់ចោលសាកសពទន្លេហ្នឹងយើងអត់ប្រើប្រាស់អត់យកមកហូបអត់យកមកដាំបាយឬក៏បោកខោអាវអីអត់ទេគឺជាកន្លែងដែលសម្រាប់គេចោលសាកសពអញ្ចឹងវិធីចោលសាកសពមាន4យ៉ាងហ្នឹងប៉ុន្តែស្រុកខ្មែរយើងគឺយើងចោលតែ2ទេគឺទី1ការបញ្ចុះក្នុងដីហើយទី2ការបូជាដោយភ្លើងរួចពេលដែលយើងស្លាប់ទៅហើយលោកថាមានប្រការគួរសង្វេគនឹង4យ៉ាងបានន័យថាជាបាសនាក្នុងធម៌សម្រាប់យើងសង្វេគរូបរាងកាយយើងពេលដែលស្លាប់ទៅហើយនឹងមាននៅការសង្វេគ4យ៉ាងទី1គឺការដាក់ប្រាក់មួយកាក់ឬក៏មួយសេននៅក្នុងមាត់នៃសាកសពរួចប្រាក់មួយកាក់មួយសេនហ្នឹងយកទៅបានឬអត់ញោមយកទៅអត់បានទេពេលដែលយើងបូជាហើយត្រូវឆេះចេញមកនៅនឹងដដែលនឹងគឺជាបាសនាធម៌ដែលនាំឲ្យកើតនៅសង្វេគដែលលោកចង់បញ្ជាក់ថាសូម្បីតែប្រាក់មួយកាក់មួយសេននេះយកទៅពំបានផងហើយចុះតម្រាំតែទ្រព្យសម្បត្តិមាសប្រាក់កែវកងជាទូសូរកាដីស្រែចម្ការដីធ្លីផ្ទះសម្បែងយកទៅបានឬមិនបានថាយកទៅអត់បានទេហើយកាលណាដែលយើងយកនៅទ្រព្យសម្បត្តិទៅមិនបានដូច្នេះហើយទើបលោកឲ្យយើងរស់នៅនឹងប្រកបដោយសុចរិតធម៌បានន័យថាយើងធ្វើជាមនុស្សល្អប្រកបនៅមុខរបរទទួលទាននឹងដោយផ្លូវសុចរិតកុំឲ្យខុសនឹងច្បាប់ពុទ្ធសាសនាក្តីច្បាប់រដ្ឋក្តីពីព្រោះថាទ្រព្យសម្បត្តិទាំងអស់នោះយើងមិនអាចយកទៅក្នុងបរលោកនាយខាងមុខបានទេអញ្ចឹងហើយកុំឲ្យមាននៅសេចក្តីលោភលន់និងហួសហេតុពេករហូតដល់ធ្វើនៅអំពើទុច្ចរិតធ្វើនៅអំពើកេងប្រវាញ់ពុករលួយអីផ្សេងផ្សេងព្រោះហេតុតែទ្រព្យសម្បត្តិទៅហើយប្រការគួរសង្វេគទី2គឺការចងនៅខ្សែស្បូវភ្លាំងដែលយើងវិញជា3សរសៃក្តីឬក៏ជា5សរសៃក្តីហើយចងភ្ជាប់មកខាងហ្នឹងនៅមឈូសហើយមកខាងទៀតបំពាក់នៅលើក្បាលអ្នកណាម្នាក់ដែលយើងហៅថាបួសមុខភ្លើងគឺយើងកោសក់ហើយសទូកណាត់សបំពាក់នៅខ្សែហ្នឹងពីលើក្បាលនឹងគឺជាបាសនានៃធម៌លោកចង់បញ្ជាក់ថាខ្សែចំណងនោះគឺជាចំណងនៃចិត្តដែលធ្វើឲ្យមនុស្សសត្វទាំងឡាយវិលវល់នៅក្នុងវាលវដ្តសង្សារហើយចំណងនៅចិត្តហ្នឹងមានចំណងប្តីប្រពន្ធចំណងកូនចៅចំណងទ្រព្យសម្បត្តិជាដើមថាកាលណាយើងមិនរៀនលះបង់នៅចំណងនេះទេជាហេតុដែលធ្វើឲ្យយើងវិលវល់កើតចាស់ឈឺស្លាប់មិនមានទីបំផុតដោយអំណាចនៃអវិជ្ជាតណ្ហាឧបាទានហើយនឹងកម្មហ្នឹងគឺជាបាសនាឲ្យយើងសង្វេគអំពីការស្លាប់ហ្នឹងគឺវិលវល់ទៅមកតគ្នារហូតដោយអំណាចនៃខ្សែចំណងរបស់ចិត្តលុះត្រាណាតែយើងកាត់ផ្ដាច់នៅខ្សែចំណងនោះបានទើបយើងឈប់វិលវល់នៅក្នុងវាលវដ្តសង្សារហើយសេចក្តីសង្វេគទី3 បានដល់ការព្រាចលាជបើការព្រាចលាជហ្នឹងព្រាចលាជដែលលាយដោយសម្លៃក្តីលាយដោយក្រដាស់សក្តីក្រដាស់ក្រហមក្តីហើយយើងព្រាចសាចនៅពេលដែលយើងដង្ហែពីលើផ្ទះទៅយើងដង្ហែទៅកាន់ទីសម្រាប់បញ្ចុះឬក៏ទីសម្រាប់បូជាអញ្ចឹងដែលយើងសាចព្រាចនៅលាជនោះលោកចង់បញ្ជាក់ថាអំពីកំណើតរបស់មនុស្សសត្វនៅក្នុងត្រៃភពនេះជាពិសេសគឺមនុស្សលោកយើងដែលត្រូវកើតចាស់ឈឺស្លាប់នឹងមានការជួបការព្រាត់ការទុក្ខសោកសៅនឹងច្រើនក្រៃលែងលោកថានៅក្នុងមួយកាប់មួយកាប់នោះកំណើតយើងច្រើនរហូតទៅដល់ឆ្អឹងដែលកប់នៅទើលើផែនដីលោកប្រៀបធៀបថាសរាយប៉ាយដូចជាលាជនឹងគឺឲ្យយើងសង្វេគអំពីកំណើតនៃការកើតចាស់ឈឺស្លាប់មិនមានទីបំផុតហើយបើសិនជាយើងចង់ឲ្យបានរួចផុតអំពីកំណើតទាំងឡាយនោះតើតែយើងខំប្រឹងប្រព្រឹត្តប្រតិបត្តិនៅក្នុងធម៌អាសិក្ខាវិន័យរហូតដល់បានសម្រេចនៅព្រះនិព្វានទើបរួចផុតអំពីការកើតចាស់ឈឺស្លាប់នៅទៅបានបើហើយប្រការគួរសង្វេគទី4បើការគួរសង្វេគទី4ហ្នឹងគឺការយកសពទៅចោលនោះឯងការយកទៅសពទៅចោលហ្នឹងបានន័យថាមនុស្សយើងពេលដែលនៅរស់រានមានជីវិតមានការប្រកាន់ហួងហែងនៅទ្រព្យសម្បត្តិប្តីប្រពន្ធកូនចៅថាជារបស់យើងជាដើមអញ្ចឹងទៅប៉ុន្តែដល់ពេលយើងស្លាប់បាត់ទៅហើយយើងត្រូវយកទៅចោលព្រោះសាកសពនឹងត្រូវយកទៅចោលបានន័យថារូបរាងកាយយើងពេលដែលស្លាប់ទៅហើយអស់ន័យអស់ខ្លឹមសារហើយលោកប្រៀបធៀបថាដូចជាអង្កត់អស់រកប្រយោជន៍គ្មានតើដូចជាធម៌ដែលប្រសង់លោកអាសាសូត្របាំងសកលថាអចិរាំងវតយ៉ាងកាយោបថវឹងអធិសេសតឈុតធោបេតវិញ្ញាណោនិរដ្ឋាំងវកលឹងករាំងមានន័យថាកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីក្នុងកាលនោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានអនុមោទនាបើអញ្ចឹងទេការសំដែងនៅពធមកមានប្រមាណប៉ុណ្ណេះពេលវេលានឹងហាក់បីដូចជាច្រើនគួរសមដែរហើយអញ្ចឹងទេធម្មទេសនានឹងមិនបន្តទៅទៀតទេក៏សន្មត់ថាបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់នៅធម្មទេសនាក៏សូមលើកយកនៅកងការមហាកុសលដែលញាតិញោមជាអិសរាធិបតីសម័យដើមទានប្រធានដើមបុណ្យបានបំពេញតាំងពីព្រឹកមកមានការនិមន្តប្រសង់បាំងសកលសង្ឃទានហើយដល់ពេលថ្ងៃក៏មាននៅកិច្ចនៃការចម្រើនប្រាស់បរិត្តហើយពេលប្រលប់នឹងក៏មាននៅការនិមន្តប្រសង់សម្ដែងនៅធម្មទេសនាអញ្ចឹងទេទាំងអាមិសទានក្តីទាំងធម្មទានក្តីដែលញាតិញោមពុទ្ធបរិស័ទបានបំពេញមកមានប្រមាណប៉ុណ្ណេះក៏សូមលើកយកនៅកងការមហាកុសលនោះឧទ្ទិសជូនទៅដល់ប្អូនប្រុសខនឃឹមដែលបានទទួលមរណកាលទៅហើយអញ្ចឹងទេប្អូនទៅកើតនៅក្នុងទីណាកន្លែងណាក៏សូមមកត្រេកអរអនុមោទនានៅចំណែកកុសលផលបុណ្យនេះហើយម្យ៉ាងទៀតក៏សូមជូននៅបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែត្រង់ត្រាប់ស្ដាប់នៅបឋមទេសនានៅក្នុងវេលានេះញាតិញោមមាននៅគោលបំណងប៉ុនប៉ងយ៉ាងណាយ៉ាងណានោះក៏សូមឲ្យបានសម្រេចដូចបំណងអាយ៉ាងសង្កេនៈសមតាធម្មទេសនាក៏សន្មតថាចប់ដោយសង្ខេបប៉ុណ្ណេះឯងអេវ៉ាំង